ដារ៉ាឆ្នាំលីវើពូលម្នាក់ត្រៀមច្រានចោលកងត្រាថ្មីដើម្បីមានឱកាសផ្ទេរទៅលេងឲ្យក្លឹបក្នុងក្តីស្រមៃនៅអេស្ប៉ាញ យោងតាមរបាយការណ៍ចុងក្រោយមួយបានបង្ហាញថាកីឡាករចូជីណូនឹងច្រានចោលការបដិលជួនកងត្រាថ្មីពីសំណាក់ក្លឹបហុងក្រហមលីវើពូលដើម្បីបំពេញមហិច្ឆតាកុមារភាពរបស់ខ្លួនក្នុងការផ្លាស់ទៅលេងឲ្យក្រុមបាសេឡូណាជាក់ស្ដែងកងតារបស់ខ្សែមរ៉ាសញ្ជាតិហូឡង់នៅឯទឹកដីអែនហ្វីលនឹងត្រូវផុតកំណត់នៅរដូវក្តៅនេះហើយគណៈការផ្លាស់ប្ដូរទៅកាន់ទឹកដីខេមនុអេឡូនីហាក់ដូចជាកំពុងអាចកើតឡើងបានផងដែរ យ៉ាងណាមិញចូជីណូត្រូវបានតេទីងចំណាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់ក្លឹបបាសេឡូណាដោយសារតែពួកគេចង់បានកីឡាករសញ្ជាតិហូឡង់បន្ថែមទៀតក្នុងការជួលលេងឲ្យគ្រប់បង្វឹកថ្មីលោករ៉ូណាល់ខូម៉ែនមិនតែប៉ុណ្ណោះប្រភពច្បាស់លាស់មួយបានប្រាប់ទៅកាន់ដេលីមេរថាបាសេឡូណាតែងតែចង់ដៅដំបងសម្រាប់គេដោយវាក៏ត្រូវបានគេយកទៅប្រៀបធៀបជាមួយស្ថានភាពរបស់ក្រេតបែលផងដែរដោយបានចាក់ចេញពីក្រុមរៀលម៉ាឌ្រីតន
ជាមួយនឹងជីណូអោយទទួលយកកុងត្រាថ្មីបន្ថែមទៀតបន្ទាប់ពីបានជួយពួកគេឲ្យឈ្នះពានរង្វាន់ឆាមពីលីកនិងព្រីមលីកក្នុងរយៈពេល 2រដូវកាលចុងក្រោយនេះប៉ុន្តែទោះជាយ៉ាងណាចោជីណូអូយល់ថាបច្ចុប្បន្នគេកំពុងជួបប្រទះការប្រកួតប្រជែងយ៉ាងខ្លាំងនៅក្នុងក្រុមដោយសារតែការម្ដងរបស់ឈីអាហ្គោអាល់កាន់តារ៉ាក្នុងអំឡុងរដូវក្តៅកន្លងទៅដែលជាហេតុធ្វើឲ្យខ្សែម្រៅរូបនេះកំពុងត្រៀមខ្លួនរួចជាស្រេចដើ
ហាឡែនបានប្រាប់រឿងម៉ាឌ្រីតឲ្យបំពេញលក្ខខណ្ឌបីនេះជាមុនសិនទើបអាចនាំយករូគេទៅបានកីឡាករអឺលីងហាឡែនត្រូវបានគេចាត់ទុកថាជាគោលដៅដ៏ធំមួយរបស់ក្រុមរឿងម៉ាឌ្រីតអរយៈពេលជាយូរណាស់មកហើយខណៈពេលឥឡូវនេះវាត្រូវបានគេរាយការណ៍ថាតារាឆ្នើមរបស់ក្រុមបូរីសដតម៉ាន់រូបនេះបានលើកឡើងអំពីតម្រូវការរបស់ខ្លួនដើម្បីឲ្យក្លឹបអេស្ប៉ាញចាប់បាច់ត្រូវបំពេញតាមប្រសិនបើចង់ចុះហត្ថលេខាលើខ្លួនន
ដែលបានចាប់អារម្មណ៍ពីសំណាក់ក្លឹបនៅក្នុងហ្វីបប៊ុលនិងការធានាចំពោះពេលវេលាលេងផងដែរដើម្បីឲ្យក្រុមរៀលម៉ាឌ្រីតបំពេញនៅលក្ខខណ្ឌទាំងនេះ គូរំលឹកផងដែរថាហាឡែនត្រូវបានចាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់ក្លឹបនៅក្នុងហ្វីបប៊ុលរបស់ជាច្រើនបន្ទាប់ពីការបង្ហាញទម្រង់លេងគួរចាប់អារម្មណ៍បំផុតមួយនៅក្នុងក្រុមរ៉េតប៊ូលសាល់ស្បឺកមុនពេលដែលក្រុមបូរូស៊ីដតម៉ាន់ចុះហត្ថលេខាលើរូបគេនៅអំឡុងខែមករាឆ្នាំ2020ហើយចាប់តាំងពីនោះមកក្លាកករណ័រវេសនៅតែបង្ហាញភាពលេចធ្លោរបស់ខ្លួនជាមួយនឹងការស៊ុតបាល់បញ្ចូលទីបាន 25 ក្រុមនៅក្នុងចំណោមការបង្ហាញខ្លួនទាំង 34ប្រកួតនៅគ្រប់ព្រឹត្តិការណ៍ទាំងអស់សម្រាប់ក្រុមនៅបុនដេលីកាមួយនេះមិនតែប៉ុណ្ណោះការពីពេលថ្មីៗនេះហាឡែនហាក់បានបង្ហាញពីតម្រូវការមួយរបស់គេដើម្បីឲ្យក្រុមរៀលម៉ាឌ្រីតត្រូវធ្វើតាមបើចង់នាំយកខ្លួនទៅកាន់ទឹកដីប៊ឺណាបូនៅដំណាក់ចុងរដូវកាលនេះហើយសំណើដំបូងនោះគឺក្រុមអេស្ប៉ាញត្រូវផ្ដល់ជូនកម្រៃជើងសារដល់ទីភ្នាក់ងារលោកមីណូរីយ
ប់ចំពោះពេលវេលាលេងនៅក្នុងជម្រើសដំបូងអាល់កាន់តារ៉ាជឿជាក់ថាកីឡាករ3រូបនេះនឹងអាចជួយលីវើពូលបញ្ចប់ភាពមិនអាចរកក្របបាល់របស់ក្រុមបានខ្សែអំរើអាល់កាន់តារ៉ាបានលើកឡើងថាកីឡាករឌីវុកអូរីគីកីឡាករសឺដិនសាក់វេរីនិងកីឡាករតាគូមីមីណាមីណូអាចនឹងជួយដល់ប្រព័ន្ធប្រយុទ្ធជួរមុខទាំង3របស់ក្រុមហុងក្រហមលីវើពូលដើម្បីបញ្ចប់នៅភាពមិនអាចរកក្របបាល់នៅក្នុងក្របខ័ណ្ឌព្រីមៀរលីកបានជាក់ស្ដែងក្រុមម្ចាស់ជើងឯកនៅតែបន្តមិនអាចរកក្របបាល់សុទ្ធបញ្ចូលទីបានបន្ទាប់ពីការប្រកួតស្មើដោយលទ្ធផល 0-0 ទល់នឹងក្រុម Manchester United នៃកីឡាដ្ឋាន Anfield យប់មិញក្រោយពេលដែលបរាជ័យក្រុមធ្វើជើងរបស់ Southampton 1-0 និងការមិនអាចរកក្របបាល់បានផ្សេងទៀតនៅអំឡុងស្មើទល់នឹង Newcastle កាលពីថ្ងៃទី30ខែធ្នូផងដែរយ៉ាងណាមិញ Liverpool បានបំបាក់ក្រុម Aston Villa យ៉ាងចាស់ដែរក្នុងលទ្ធផល 4-1 ក្នុងពានរង្វាន់ FA Cup ប៉ុន្តែពេលនេះពួកគេឆ្លងកាត់ការប្រកួត3លើកចុងក្រោយនៅក្នុងក្របខ័ណ្ឌ Premier League ដោយមិនមានក្របបាល់តល់ទេសោះប៉ុន្តែទោះជាយ៉ាងណា Thiago Alcantara ទទូចថាវាហាក់មិនមានការព្រួយបារម្ភអ្វីនេះទេនៅក្នុងក្រុម Liverpool ដែលកំពុងព្យាយាមបំពេញសំណាញ់ទីប្រកួតនោះគណៈខ្សែអំរើសញ្ជាតិអេស្ប៉ាញរូបនេះបានដាក់ឈ្មោះមិត្តរួមក្រុម3រូបផ្សេងទៀតដែលគួរតែដោះស្រាយបញ្ហានេះបានគួររំលឹកផងដែរថាកីឡាករអូរីគី ឆាក់វេរី និងមីណាមីណូមិនត្រូវបានគេជ្រើសរើសឲ្យចូលលេងជាប្រចាំនោះទេប៉ុន្តែកីឡាករធៀកូអាល់កាន់ត្រាគិតថាពួកគេគួរតែអាចចូលចំនួនតំណែងប្រព័ន្ធប្រយុទ្ធជួរមុខទាំង3ដើម្បីជួយក្រុមហុងក្រហមលីវើពូល
ឲ្យវិលមកជួយរកគ្រាប់បាល់បានវិញលើសពីនេះកីឡាករឈីអូអាល់កាន់តារ៉ានិយាយប្រាប់ website ផ្លូវការរបស់ក្លឹបថាប្រកាសណាក្រុមលេខមើលខ្សែប្រយុទ្ធជួរមុខទាំង3របស់យើងបច្ចុប្បន្នគឺមិនទាន់គ្រប់គ្រាន់នោះទេយើងមានកីឡាករឌីវយើងមានឆាកហើយយើងមានតាគីយើងមានកីឡាករជាច្រើនរូបទៀតដែលអាចរកគ្រាប់បាល់បានកីឡាករនៅតំបន់បំរើក៏អាចរកគ្រាប់បាល់បានដែរជីវិនទូចង់ប្រើប្រាស់វិធីនេះដើម្បីរាំងស្ទះមិនឲ្យ Manchester United យករ៉ូណាល់ដូទៅបានក្លឹបយក្សសេបង្កងជីវិនទូត្រូវបានគ្រាយការថាកំពុងពិចារណាផ្ដល់សំណើកុងត្រាថ្មីសម្រាប់តារាឆ្នាំ Cristiano Ronaldo ដែលមានសុពលភាពដល់ខែមិថុនាឆ្នាំ2023បច្ចុប្បន្នកីឡាករវ័យ35ឆ្នាំនៅសេសសល់កុងត្រាដល់ចុងខែមិថុនាឆ្នាំ2022ហើយមានដំណឹងកន្លងមកថាអតីតក្លឹបចាស់ Manchester United ចង់នាំយករូគេដែលមានក្រុមហ៊ុនធំ Chevrolet ជាអ្នកឧបត្ថម្ភពីក្រោយទៀតផងចាប់តាំងពីការផ្ទេរមកក្លឹបដែលមានមូលដ្ឋាននៅទីក្រុងតូរីនកីឡាករព័រទុយហ្គាល់រកបាន84គ្រាប់និង AC 20លើកនៅការបង្ហាញខ្លួន107ប្រគួនតាមរបាយការណ៍ពី Calcio Mercato បានចុះផ្សាយថាជូវិនទូបានដាក់គោលដៅហើយដោយមិនចង់ឲ្យ Manchester United យករ៉ូណាល់ដូបាននោះទេបែបនេះពួកគេចង់បន្តកុងត្រាថ្មីរយៈពេល12ខែបន្ថែមទៀតសម្រាប់តារាឆ្នាំរបស់ខ្លួនតែទៅនឹងប្រាក់ពលកម្មប្រភពមិនបានបញ្ជាក់ច្បាស់នោះទេថានឹងនៅតែបន្តផ្ដល់ជូននៅកម្រិតដដែលឬបែបណាគួរបញ្ជាក់ថា Cristiano Ronaldo ចាយពេល6ឆ្នាំនៅ Manchester United ក្រោមការដឹកនាំរបស់លោក Sir Alex Ferguson ហើយកំឡុងពេលនោះគេរកបាន118គ្រាប់និង AC 68លើកនៅការបង្ហាញខ្លួន292ប្រគួតសរុបManchester City បោះឲ្យប៉េប200លានផោនទុកទិញយកកីឡាករថ្មីខណៈពីររូបនេះជាគោលដៅធំក្លឹបមេខៀវ Manchester City ត្រូវបានគ្រាយការថាត្រៀមនឹងផ្ដល់កញ្ចប់ថវិកាប្រមាណ200លានផោនសម្រាប់អ្នកចាត់ការលោកប៉េបគឌីយ៉ូឡាលើការទិញយកកីឡាករថ្មីចូលក្រុមនៅទីផ្សារដដូរដូវក្តៅខាងមុខបច្ចុប្បន្ននៅតំបន់ប្រយុទ្ធអាចជាបញ្ហាធំដែលក្រុមរបស់លោកប៉េបគឌីយ៉ូឡាត្រូវដោះស្រាយជាពិសេសគឺការត្រៀមបាត់បង់តារាឆ្នាំសេឈូអាចីរ៉ូដែលត្រូវផុតកុងត្រានៅចុងខែមិថុនាឆ្នាំ2021ជាមួយនឹងបញ្ហាខាងលើប្រភពបានសង្កត់ធ្ងន់ថាអ្នកចាត់ការសញ្ជាតិអេស្ប៉ាញនឹងប្រើប្រាស់កញ្ចប់លុយនោះលើការចរចានាំយកកីឡាករអឺលីងហាឡែនពីក្លឹបបូរីសៀដតម៉ាននិងកីឡាកររ៉ូម៉ាលូលូកាគូពីក្លឹបអ៊ីនធើរមីឡានហើយដំណឹងអំពីការបន្តកុងត្រាថ្មីរបស់អាជីរ៉ូទំនងជាអាចកាត់ឡើងលើភាគរយទីបំផុនគួរបញ្ជាក់ថា Manchester City បច្ចុប្បន្នកំពុងប្រជែងយ៉ាងប្រកបប្រកិតនៅតារាង Premier League ដោយគិតត្រឹមចំទី16ពួកគេមាន32ពិន្ទុនៅឆ្ងាយជាង4ពិន្ទុធៀបទៅនឹងក្រុមកំពូលតារាង Manchester United ដែលមាន36ពិន្ទុកីឡាករកាន់ឆ្នាំរូបច្រើនចោលសំណើកុងត្រាក់ថ្មីនៅ Liverpool ព្រោះចង់ផ្ទេរទៅ Barcelonaខ្សែបម្រើចតជីណូអូត្រូវបានគ្រាយការណ៍ថាបានសម្រេចចាកចេញពីក្រុមលីវើពូលហើយដោយគេធ្វើការច្រានចោលគ្រប់សំណងទាំងអស់ដែលក្លឹបចង់ឲ្យបន្តកុងត្រាថ្មីហើយនៅរងចាំតែថ្ងៃផុតកុងត្រាប៉ុណ្ណោះកីឡាករហូឡង់បានចាយពេល4ឆ្នាំជាមួយហង់ក្រោយផ្ទេរចេញពី Newcastle នៅឆ្នាំ2016ជាមួយហង់គេបង្ហាញខ្លួនបាន211ប្រគួតរកបាន21គ្រាប់និង AC បាន16លើកយ៉ាងណាមិញតាមរបាយការណ៍ពីឌីមីរ៉ឺបានចុះផ្សាយថាចតជីណីអូគេស្ម័គ្រស្មោះជាមួយគ្រូរួមសញ្ជាតិលោករ៉ូណាល់ខូមែនហើយនឹងព្រមផ្ទេរទៅកាន់បាសេឡូណាជាមួយលក្ខខណ្ឌដែលដំឡើងខ្លួននៅពេលផុតកុងត្រាននាខែមិថុនាខាងមុខប្រភពបានបន្ថែមទៀតថាសម្រាប់ក្រុមនៅតំបន់កាតាឡូញ៉ាក៏ត្រូវការចតជីណីអូជាពិសេសដើម្បីមកពង្រឹងនៅប្រព័ន្ធបម្រើរបស់ខ្លួនផងដែរនៅក្នុងរដូវក្តៅខាងមុខក្លឹបទំនងជានឹងនាំយកម្ដងទាំងគូពលគឺខ្សែបម្រើចតជីណូនិងខ្សែប្រយុទ្ធ Memphis Depay ដែលត្រៀមផុតកុងត្រាជាមួយនឹងក្លឹបលីយ៉ង់